នៅក្នុងខ្នាតខែក្រោយនេះត្រីប្រហុកអាចនឹងត្រូវច្រើនមន្ទីរកសិកម្មខេត្តអំពាវនាវឲ្យប្រជាពលរដ្ឋត្រៀមសម្ភារៈចុះមកធ្វើត្រីប្រហុកលោកងិនហ៊ុនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងបានឲ្យដឹងថានៅក្នុងខ្នាតខែក្រោយនេះត្រីសម្រាប់ធ្វើប្រហុកផ្អកអាចនឹងត្រូវច្រើនហើយដូច្នេះឲ្យលោកសម្បពីវនីវទៅដល់មន្ត្រីជលផលចាក់គ្រប់សង្កាត់និងផ្នែកត្រូវតែសហការជាមួយនឹងអាជ្ញាធរនិងសមត្ថកិច្ចនៅតាមមូលដ្ឋានរកទីតាំងសម្រាប់ឲ្យប្រជាពលរដ្ឋនៅទីចំណបត្តិស្នាក់នៅធ្វើត្រីប្រហុកទីតាំងដែលប្រជាពលរដ្ឋធ្លាប់ស្នាក់នៅកន្លងមកគឺនៅក្នុងភូមិឆ្នុកទ្រូនៅក្នុងឃុំឆ្នុកទ្រូស្រុកបរិបូរនៅក្នុងភូមិចុងកោះនៅក្នុងភូមិកណ្ដាលនៅក្នុងភូមិចាទួលប្រែកកាត់នៅក្នុងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងនៅក្នុងភូមិកំពង់ប្រសាទនៅក្នុងចាក់ឃុំស្រែបនៅក្នុងស្រុកកំពង់ប្រាច់លោកងិនហ៊ុនក៏បានដឹងទៀតថាបើតាមការពិនិត្យឃើញជាក់ស្ដែងនៅក្នុងសប្ដាហ៍នេះនៅមាត់កំពង់ចាក់ភូមិឆ្នុកទ្រូគឺគេបានឃើញបងប្អូនអ្នកនេសាទបានដឹកត្រីរៀលចាក់ដែលជាត្រីសម្រាប់ធ្វើប្រហុកផ្អកមកលក់ឲ្យឈ្មួញទិញយកឡើងរថយន្តជាបន្តបន្ទាប់ហើយនៅពេលគេសួរប្រជានេសាទនោះក៏បានប្រាប់ថាត្រីទាំងនេះគឺបានមកពីការអូសអួននៅចាប់ព្រែកស្ទឹងសែតនៅក្នុងឃុំផាត់សណ្ដាយស្រុកកំពង់ស្វាយខេត្តកំពង់ឆ្នាំងចាប់ទៅនឹងព្រំប្រទល់នៅក្នុងឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងបើមើលទៅមេឃស្រឡះល្អនៅក្នុងខ្នាតខេត្តនេះគឺសម្រាប់ចាក់ធ្វើផ្អកប្រហុកគឺត្រូវច្រើនហើយទន្ទឹមនឹងនេះផងដែរមន្ត្រីជលផលគ្រប់លំដាប់ថ្នាក់ត្រូវតាមដានការនេសាទរបស់ប្រជាពលរដ្ឋពេលដឹងថាត្រីចាប់ផ្ដើមត្រូវហើយគឺត្រូវរីកាមកខាងមន្ទីរកសិកម្មខេត្តជាបន្តបន្ទាប់ដើម្បីចាប់មន្ទីរជួដំណឹងទៅដល់អាជ្ញាធរភូមិឃុំនៅតាមទីចំណបត្តិដើម្បីឲ្យប្រជាពលរដ្ឋចុះមកធ្វើត្រីប្រហុកឲ្យបានតាន់ពេលវេលាប្រជានេសាទអ្នកលក់ត្រីនៅមាត់កំពង់ឈ្នុកទ្រូក៏បានដឹងថានៅព្រឹកថ្ងៃទី12ខែមករានេះត្រីរៀលដែលគេអាចយកមកធ្វើចាស់ជាផ្អកប្រហុកឬក៏យកទៅឆ្អើរបាននោះនៅក្នុងពេលនេះគឺមានតម្លៃនៅក្នុង1គីឡូគឺចាប់2600រៀលចំណែកឯត្រីលេខ2ថ្លៃចាប់ពី9000រៀលចាប់ទៅ12000រៀលឯត្រីលេខ1ធំធំគឺតម្លៃពី20000រៀលទៅ30000រៀលតាមប្រភេទត្រីប្រជាពលរដ្ឋសង្ឃឹមថាពេលត្រីសម្បូរវានឹងអាចចុះថ្លៃជាងតម្លៃខាងលើនេះ